ព័ត៌មានរបស់យើងជាបន្តតកតងទៅនឹងអចដំចាស់កឹមងួនចាស់គឺសូមកូនចៅបងប្អូនចាស់កូនក្មួយទាំងអស់កុំជឿលើការឃោសនារបស់ជនអកតេមួយចំនួនដែលដើរភូតផសន្យាខ្ចោលតែមិនបានធ្វើទាល់តែសោះនឹងបង្កឲ្យមានភាពអសន្តិសុខនៅក្នុងសង្គមរបស់យើងអចដំកឹមងួនប្រធានក្រុមការងារចុះជួយឃុំដូនសស្រុកស្វាយជ្រុំបានថ្លែងថាសូមបងប្អូនកូនចៅកូនក្មួយទាំងអស់កុំជឿលើការឃោសនារបស់ជនអកតេដែលសន្យាខ្ចោលតែមិនបានធ្វើតតែសោះការថ្លែងបែបនេះបានធ្វើឡើងកាលពីព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2017នៅក្នុងពិធីជួបជុំមេគ្រូសាបៈប្រមាណជា1220នាក់នៅសាលាបឋមសិក្សាចាស់អង្គវិញឃុំដុនសស្រុកស្វាយជ្រុំអាចារ្យដាំកំនួនប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះពង្រឹងឃុំដុនសបានថ្លែងបញ្ជាក់ថាប្រទេសជាតិមានសុខសន្តិភាពសប្តាហ៍ថ្ងៃនេះដោយសារការដឹកនាំប្រទេសដ៏ត្រឹមត្រូវរបស់សម្តេចនាយកហ៊ុនសែននិងឯកសារជនដទៃទៀតរបស់គណៈបកប្រជាជនកម្ពុជាបានធ្វើឲ្យមានការរីកចម្រើននៅគ្រប់វិស័យអាចារ្យដាំកំនួនក៏បានបន្ថែមថាមេគ្រូសាស្ត្រត្រូវអប់រំកូនចៅដែលកំពុងតែបម្រើការងារតាមរោងចក្រសហគ្រាសសូមកុំជឿតាមការញញុំពីក្រុមជ្រុលនិយមមួយចំនួនដែលបំផុសកម្មករឲ្យធ្វើបាតុកម្មប្រឆាំងនឹងថៅកែរោងចក្រដែលនាំឲ្យគេបិទរោងចក្រគឺប្រៀបបាននឹងវាយបំបែកឆ្នាំងបាយខ្លួនឯងបាត់បង់ការងារធ្វើចំណាក់ស្រុកដោយប្រថុយប្រឋានគ្រោះថ្នាក់ដល់អាយុជីវិតថែមទៀតផងហើយអ្វីដែលសំខាន់នោះសូមសមាជិកបកទាំងអស់ត្រូវទៅចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឲ្យបានគ្រប់គ្រប់គ្នានៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះបាទ